បាទសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាវាមិនអាចទៅរួចទេបាទដោយសារទឹកថ្នាំនេះខ្ញុំជឿជាក់ថាគេមានបច្ចេកវិទ្យាខ្ពស់ខ្ពស់ណាអញ្ចឹងការយកមកធ្វើនេះគឺខ្ញុំជឿថាมันអាចចលក់ហើយនឹងលុបវិញជ្រែជាក់ស្ដែងដូចជាដៃខ្ញុំអញ្ចឹងមើល9ថ្ងៃថ្ងៃនេះគឺនៅមានពណ៌ខ្មៅដដែលហើយនឹងខ្ញុំបោកគក់ខ្ញុំដុសលាងអីជារៀងរាល់ថ្ងៃផងខ្ញុំគិតថាវាมันអាចទៅរួចទេបាទយើងបានធ្វើជ្រើសរើសតំណាងរបស់ខ្លួនរួចរាល់ហើយបាទបោះឆ្នោតហើយយើងទទួលបានអ្នកតំណាងរបស់យើងគ្រប់គ្នាមិនថាគណៈបកនេះឬគណៈបកនោះទេអញ្ចឹងខ្ញុំយល់ឃើញថាការធ្វើបដកម្មហ្នឹងសម្រាប់ទស្សនៈខ្ញុំតើខ្ញុំគិតថាខ្ញុំអត់ចង់ឃើញទស្សនវិជ្ជាបែបហ្នឹងទេដោយសារការណាធ្វើបដកម្មវាជាអតិពលច្រើនបាទជាអតិពលច្រើនទី1វាប៉ះពាល់នឹងការរស់នៅប្រចាំថ្ងៃមានន័យថាពាក់ព័ន្ធនឹងតំណែងនៃការហូបចុកហ្នឹងក៏វាអាចឡើងអាចចុះអីចឹងវាជាចំណែកមួយហើយមួយទៀតនឹងធ្វើឲ្យក្រុមហ៊ុនវិនិយោគធំៗដែលគេមានបំណងចូលមកដាក់ក្នុងស្រុកខ្មែរខ្ញុំគិតថាគេនឹងទុច្ចរិតឲ្យវាអាចបើកាលណាមានបដកម្មខ្លាំងទៅទៀតវាអាចរហូតដល់បិទជាក្រុមហ៊ុនឬក៏ជារោងចក្រនេះសម្រាប់ទស្សនៈខ្ញុំហើយខ្ញុំគិតថាអត់ឲ្យមានទេបន្ទាប់ពីយើងជ្រើសរើសបានតំណាងរាស្ត្ររបស់យើងហើយនឹងតាមក្របស្ថាប័នក្របគណៈបកនឹងហើយនឹងដែលមានអសនៈនៅក្នុងសភាហើយនោះខ្ញុំបាទសំណូមពរទទូចឲ្យតំណាងរាស្ត្រទាំងអស់នោះមេត្តាចូលទៅអង្គុយនៅកៅអីយកដើម្បីពិភាក្សាគ្នាស្វែងរកយុទ្ធសាស្ត្រឈ្នះបាទគឺដើម្បីជាតិតែមួយបាទខ្ញុំអត់ចង់ឃើញទេរឿងការធ្វើបដកម្មទៅអីមួយជីវិតនេះអត់ប្រាថ្នាចង់ឃើញទេបាទពីព្រោះកាលណាធ្វើវាតែងតែមានប៉ះពាល់ទៅលើបញ្ហាផ្សេងផ្សេងឥទ្ធិពលមិនល្អបើសិនជាមានបដកម្មអីទូទាំងប្រទេសអញ្ចឹងវាធ្វើឲ្យញ៉េញ៉ៃចលាចលអីចឹងវាប៉ះពាល់ដល់ការរស់ជីវិតប្រចាំថ្ងៃរបស់យើងសូម្បីតែការងារប្រចាំថ្ងៃរបស់យើងក៏យើងមិនបានតែធ្វើការអីដោយសពដងដែរបើសិនមានបដកម្មមានបញ្ហាកើតឡើងក្នុងប្រទេសអូខ្ញុំមិនជឿទេដោយសារជាក់ដែរខ្ញុំផ្ទាល់វាដោះនៅអត់ណាក៏មានតែកញ្ចក់ខំដោះយ៉ាងណាវាមិនអាចច្រាស់ភ្លាមបានដែរអូតាក់តូននោះក៏បើគ្មានបដកម្មគ្មានអីវាល្អទេល្អប្រសើរជាងបាទធ្វើឲ្យប្រទេសយើងវាអាចអភិវឌ្ឍទៅមុខបានបើមានបដកម្មមានអីវានាំតែអស្ថិរភាពលញ៉ៃញ៉ៃវិបាកទាំងរស់ស៊ីវិបាកទាំងធ្វើការបាទការបោះឆ្នោតគឺមានសិទ្ធិសេរីភាពចំពោះប្រជាពលរដ្ឋទាំងអស់គ្នាដែលក្នុងការរើសតំណាងរាស្ត្រដែលខ្លួនពេញចិត្តចំពោះទឹកថ្នាំសម្រាប់ចលក់ដៃហ្នឹងគឺភ្លាមភ្លាមមិនអាចរលុបទេវាអាចនឹងជាមួយសប្តាហ៍ឡើងទៅសម្រាប់ខ្ញុំផ្ទាល់គឺបានសាកល្បងប៉ុន្តែមិនអាចលុបជ្រះទេផែជាមួយទឹកជាងអាចលុបជ្រះពួកខ្ញុំឥឡូវនៅជាប់ដែរហើយខ្ញុំក៏សូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់គ្នាព្រោះយើងជាខ្មែរដូចគ្នាយើងត្រូវរួបរวมសាមគ្គីគ្នាដើម្បីអភិវឌ្ឍប្រទេសជាតិយើងឲ្យបានរីកចម្រើនផង